ព្រះនគរភ្នំជុំចក្រវាលវិញម្ដងដែលបូជនីយឋានមួយនេះមានទីតាំងស្ថិតនៅក្នុងស្រុកបាភ្នំនៃខេត្តព្រៃវែងសូមបញ្ជាក់ថាបូជនីយឋានឈ្មោះកាច់បាភ្នំព្រះនគរភ្នំជុំចក្រវាលត្រូវបានចាប់ផ្ដើមកសាងនៅក្នុងកំឡុងឆ្នាំ1995រហូតដល់បច្ចុប្បន្ននេះគឺជាង20ឆ្នាំមកហើយហើយការកសាងតទៀតគឺដើម្បីរំលឹកទៅដល់ព្រះសាសនាព្រះសមណគោតមដើម្បីចូលរួមក្នុងកិច្ចអភិវឌ្ឍជាតិដើម្បីចូលរួមជំរុញនៅឬក៏បង្កើតនៅតំបន់ទេសចរបែបសាសនាមួយឲ្យល្អប្រសើរជាការទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលមកទស្សនាកំសាន្តដើម្បីជាប្រយោជន៍សម្រាប់មូលដ្ឋានតរទាំងនោះសូមបញ្ជាក់ផងដែរថាបូជនីយឋានឈើកាច់បាភ្នំព្រះនគរភ្នំជុំចក្រវាលនេះកសាងឡើងដោយលោកតាសសូរិផានិងលោកជ័យលីវអេឡែនដែលលោកបានចំណាយនៃថវិកាផ្ទាល់ខ្លួនជាច្រើនលានដុល្លារក្នុងការកសាងនៅសមិទ្ធផលជាច្រើនមានចម្ដាឡើងលើភ្នំមាននៅសមិទ្ធផលដែលជាប្រាង្គប្រាសាទដែលប្រកបទៅដោយក្បូរក្បាច់រចនាដ៏ល្អវិចិត្រដើម្បីជាប្រយោជន៍សង្គមជាតិការចំណាយនៅធនធានសោតទៀតគឺលោកមិនបានទៅពឹងអាស្រ័យឬក៏ដើររៃអង្គាសពីបុគ្គលណានោះទេគឺលោកប្រើនៅធនធានផ្ទាល់ខ្លួនដែលមានចូលរួមកសាងអភិវឌ្ឍមូលដ្ឋាននៃស្រុកបាភ្នំខេត្តព្រៃវែងសូមបញ្ជាក់ថាបូជនីយឋានឈើកាច់បាភ្នំព្រះនគរភ្នំជុំចក្រវាលនេះគឺកសាងឡើងនៅលើភ្នំសំពៅបាទដែលជាផ្នែកមួយនៃភ្នំឈើកាច់សមិទ្ធផលច្រើនណាស់ទស្សនិកជនដែលយើងមិនអាចរៀបរាប់អស់ទេគ្រាន់តែទស្សនិកជនអាចមើលត្រួសត្រាសហើយការដែលបង្ហាញនេះគ្រាន់តែជាសមិទ្ធផលត្រួសត្រាសតែប៉ុណ្ណោះបាទគឺមានសមិទ្ធផលជាច្រើនដែលខិតខំកសាងតាំងពីឆ្នាំ1995មកម្លេះហើយបច្ចុប្បន្ននេះមានសមិទ្ធផលជាច្រើនទៀតដែលស្ថិតនៅក្នុងគម្រោងកំពុងតែសាងសង់និងគម្រោងនៃការសាងសង់នៅថ្ងៃអនាគតបាទទន្ទឹមនឹងការខិតខំគ្រប់បែបយ៉ាងការចំណាយនៃថវិកាដ៏ច្រើនលើសលប់ក្នុងការកសាងនៅប្រជាជាតិប្រជាជាតិមាតុភូមិប្រជាជាតិប្រជាពលរដ្ឋនោះក៏មានបុគ្គលមួយក្តាប់តូចបាទកំពុងតែធ្វើទុកបុកម្នេញកំពុងតែមាក់ងាយយ៉ាងខ្លាំងទៅលើលោកតាសសូរិផាក៏ដូចជាលោកជ័យលីវអេឡែនបាទហើយក៏មានការញុះញង់បណ្ដេញចេញនៅលោកតាសសូរិផាក៏ដូចជាលោកជ័យលីវអេឡែនចេញពីមូលដ្ឋានទឹកដីបាទនៃស្រុកបាភ្នំខេត្តព្រៃវែងនេះផងដែរបាទដោយបញ្ជាក់ចំចំថាស្រុកនៅតាណាទៅកន្លែងនឹងអីជាដើមឡើយចំណុចនេះហើយតើជាចំណុចមិនអាចទទួលយកបានបុគ្គលដែលមានការប្រមាថងាយតាមបណ្ដាញសង្គមដោយដែលទស្សនិកជនបានជ្រាបរួចមកហើយនៅពេលកន្លងទៅយើងក៏ធ្លាប់បានធ្វើការផ្សព្វផ្សាយជម្រាបទៅដល់មហាជនឲ្យបានជុលបានជ្រាបអំពីការងាយបាទរបស់ម្ចាស់គណនី Facebook ដែលមានឈ្មោះថាបងរិនទៅលើលោកតាសសូរិផាក៏ដូចជាលោកជ័យអេឡាកាលពីពេលកន្លងទៅបើមិនច្រឡំទេគឺនៅក្នុងកំឡុងខែមេសាលោកហងបណ្ឌិតដែលជាអ្នកឆ្លើយឆ្លងព័ត៌មានប្រចាំខេត្តព្រៃវែងរបស់ស្លឹករឹតជើងបានធ្វើការ live នៅ Facebook បាទមានន័យថាធ្វើការផ្សាយផ្ទាល់បាទនៅបញ្ហាជំរងចម្រាស់មួយចំនួនតាក់ទងទៅនឹងការរំលោភយកដីសាធារណៈមកធ្វើជាកម្មសិទ្ធិដែលស្ថិតនៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងលោកធ្វើការបរិច្ចាយអំពីភាពជំរងចម្រាស់នៃការធ្វើផ្លូវរបស់លោកតាបោះនៅពេលកន្លងមកបាទគឺលោកបានធ្វើការបរិច្ចាយផ្សាយផ្ទាល់អំពីបញ្ហានេះនៅពេលនោះទស្សនិកជនលោកបានជ្រាបហើយគឺម្ចាស់គណនី Facebook ដែលមានឈ្មោះថាបងរិនបាទលោកក៏បានផ្សាយជួយបង្ហាញមកឈ្មោះថាបងរិននេះគឺបានធ្វើការចូលទៅខមមិនបាទមានន័យថាគាត់ចូលទៅបញ្ចេញនូវគំនិតយោបល់ដែលវាហាក់ដូចជាប្រឆាំងបន្តិច
អំពីប្រធានបទដែលលោកហងបណ្ឌិតបានជជែកដោយគាត់ធ្វើការបញ្ចេញទស្សនៈទានរបស់គាត់ដោយផ្ដោតទៅលើលោកតាសសូរិផានិងលោកជ័យលីវអ៊ីឡែនបាទអាចនិយាយបានថាដែលជាបុគ្គលរងគ្រោះមួយដែរក្នុងការធ្វើផ្លូវបាទតែយើងមិនចង់ជជែកអីផ្សេងតាក់ទងទៅនឹងបញ្ហាខមមិននឹងទេណាបញ្ហាតាក់ទងទៅនឹងការធ្វើផ្លូវអីយ៉ាងម៉េចយ៉ាងម៉េចក្រោមការសម្របសម្រួលរបស់លោកទេភិរុនដែលជាអភិបាលនៃគណៈអភិបាលស្រុកបាភ្នំលោកបានធ្វើការដោះស្រាយយោគយល់គ្នាជាស្ថាពររួចទៅហើយប៉ុន្តែអ្វីដែលយើងហាក់ដូចជាមិនអស់ចិត្តហាក់ដូចជាមិនយល់អំពីចេតនាទុច្ចរិតរបស់បុគ្គលដែលមានឈ្មោះថាបងរៀននេះហេតុអីបានជាគាត់ធ្វើបែបនេះឬក៏គាត់មានចេតនាអីទៅលើលោកតាសសូរិផាក៏ដូចជាលោកជ័យអ៊ីឡែនបានជាគាត់បញ្ចេញនូវទស្សនៈទានបែបមាក់ងាយប្រមាថបាទសុទ្ធប្រៀបធៀបទៅលើលោកតាសសូរិផាលោកជ័យអ៊ីឡែនជាសត្វស្វាជាដើមឡាក់នឹងឡាហើយបាទជជែកថាឯងខ្ញុំអត់បានបញ្ចេញឈ្មោះទេវាជាការពិតទទួលស្គាល់ថាបងរៀនម្ចាស់គណនីបងរៀនមិនបានបញ្ចេញឈ្មោះទេក៏ប៉ុន្តែនៅក្នុងប្រធានបទដែលលោកហងបណ្ឌិតដែលជាអ្នកឆ្លើយឆ្លងព័ត៌មានស្លឹករឹតជជែកគឺជជែក3បុគ្គលបាទទី1គឺតបទី2គឺលោកជ័យអេឡែនហើយបងប្រុសមួយអ្នកទៀតដែលត្រូវបានគេធ្វើផ្លូវកាត់ដីរបស់គាត់បាទហើយអ្វីដែលបញ្ជាក់ទៅទៀតអ្វីដែលបន្ថែមទៅទៀតនោះគឺថាតើយាយណាតាណាដែលគាត់កំពុងតែនៅលើភ្នំដែលគាត់កំពុងតែកសាងភ្នំបាទមានន័យថាកសាងសមិទ្ធផលទៅលើភ្នំមិនមែនលោកជ័យអេឡែនលោកតាសសូរិផាទេឬមួយក៏យ៉ាងម៉េចការប្រមាថងាកងាយបែបអបញ្ញាបែបនេះគឺมันអាចទទួលយកបាននោះទេបាទលោកតាសសូរិផាក៏ដូចជាលោកជ័យអ៊ីឡែនគឺมันអាចទទួលយកបាននៅពាក្យប្រមាថងាកងាយបាទបែបអាចនិយាយបែបថាបានថាបាទបែបក្មេងទំនើងចេះគឺប្រហែលហើយបើតាមឲ្យដឹងពីមហាជនដែលបានប្រាប់បាទដែលបានប្រាប់មកហ្នឹងគឺថាម្ចាស់គណនី Facebook បងរៀននេះឈ្មោះរបស់គាត់ពិតហ្នឹងគឺថូរីនបាទហើយនៅក្នុងនោះលោកហងបណ្ឌិតក៏បានបញ្ជាក់ដែរថាឈ្មោះថូរីនគាត់គឺជាមេបញ្ជាការបាទដូចជាបន្ទាយក្របការ85អញ្ចឹងឯណាបើមិនច្រឡំគឺបន្ទាយការ85ហ្នឹងដែរបាទឃ្លាំងក្របរបស់ណែក្រសួងមហាផ្ទៃហើយគាត់ជាមន្ត្រីរបស់ក្រសួងមហាផ្ទៃមិនមែនជាមន្ត្រីចំណុះនៅក្នុងស្រុកបាភ្នំឬក៏នៅក្នុងខេត្តព្រៃវែងទេបាទហើយក្នុងនាមគាត់ជាអញ្ញាធម៌មួយរូបជាអ្នកអនុវត្តច្បាប់មួយរូបហើយគាត់បែរជាមិនបានធ្វើការស្វែងយល់តាក់ទងទៅនឹងការបរិច្ចាគនូវធនធានពេលវេលាកម្លាំងកាយចិត្តខិតខំកសាងអភិវឌ្ឍជាតិហើយគាត់មកបន្ទោសបង្អាប់បាទទៅខមមិនខ្លះនោះគឺមានការញុះញង់ឲ្យមានការបណ្ដេញចេញជាដើមលក្ខនឹងលក្ខបាទខមមិនចាស់របស់ជើងលោកការីផ្សាយបាទគឺមិនបណ្ដេញឲ្យញុះញង់ឲ្យមានការបណ្ដេញលោកតាសរសូរិផាលោកជ័យលីវអេឡែនចេញជាដើមលក្ខនឹងលក្ខវាសុទ្ធសឹងតែជាចំណុចមិនអាចទទួលយកបានទេបាទហើយសូមបញ្ជាក់ថាតាក់ទងទៅនឹងការបរិយាយបែបប្រមាថមាក់ងាយរបស់លោកថូរីនដែលមាន Facebook ឈ្មោះថាបងរៀននេះគឺជាការជេរប្រមាថជាសាធារណៈដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាមាត្រា308រហូតដល់310បាទហើយបើជជែកអំពីសកម្មភាពបាទអំពីចេតនាឬក៏ការលើកឡើងរបស់បុគ្គលដែលមានឈ្មោះថាថូរីននេះវាគឺជាបាត់ល្មើសសុទ្ធសាធតែម្ដងមូលហេតុអីពីព្រោះថាបើយើងជជែកអំពីបាត់ល្មើសព្រហ្មទណ្ឌដែលអាចកើតចេញជាបាត់ល្មើសព្រហ្មទណ្ឌបានវាតោងតែមាននៅធាតុផ្សំសំខាន់សំខាន់3ទី1គឺធាតុនិស្សានុគោលឬក៏យើងហៅថាធាតុច្បាប់សកម្មភាពនឹងមានច្បាប់ចែងទេបើសិនជាច្បាប់ចែងនេះហៅគឺជាបាត់បន្តបទទៀតគឺតកតងទៅនឹងធាតុផ្សំសត្យានុម័តសំដៅទៅលើសកម្មភាព
សំដៅទៅលើបាទជាសនកម្មអីផ្សេងផ្សេងការបង្ហាញអីផ្សេងផ្សេងហោខមមិនហ្នឹងគឺជាធាតសច្ចានុម័តមួយដែលបង្ហាញឲ្យឃើញអំពីបាទធាតអត្តនោម័តដែលជាអង្គទី3នៃធាតសំច្បាប់ផងដែរណាហើយបើយើងថាឯធាតអត្តនោម័តជាអចេតនាតើគាត់សរសេរនឹងគ្មានចេតនាអីចេះចុះគ្មានចេតនាយ៉ាងម៉េចបើយើងមើលទៅលើអង្គច្បាប់ណាមើលទៅលើធាតសំនៃច្បាប់គឺច្បាស់តែច្បាស់ក្រឡែតតែម្ដងបាទអញ្ចឹងតាកតងទៅនឹងចំណុចនេះគួរធ្វើការត្រិះរិះពិចារណាឲ្យបានមែនទែនឆ្លៀតឱកាសនេះជម្រាបដល់មហាជនជាពិសេសជម្រាបទៅដល់ម្ចាស់គណនី Facebook បងរៀនឲ្យបានជ្រាបផងដែរថាលោកតាសសូរីផាលោកយាយលាវអេឡែនចំណាយនៅធនធានផ្ទាល់ខ្លួនណាមិនបានទៅកេងប្រវ័ញ្ចមិនបានទៅយកដីសាធារណៈលក់នោះទេដើម្បីជាប្រយោជន៍ខ្លួននោះទេបាទមានន័យថាលោកមិនបានប្រព្រឹត្តនៅសកម្មភាពដែលមិនប្រសើរនៅក្នុងសង្គមទៅយកដីលក់ហើយយកមកកសាងលៀងអដិញ្ញែអំពើបាបរបស់ខ្លួននោះគឺអត់ទេលោកចំណាយធនធានទាល់ខ្លួនបាទលោកចំណាយធនធានទាល់ខ្លួននៅក្នុងការកសាងវាខុសអំពីបុគ្គលមួយចំនួនដែលមានងារបែបនេះបែបនោះបាទឃើញតែមានបញ្ហារំលោភបំពានប្រជាពលរដ្ឋបែបនេះបែបនោះហើយឃើញយូរធ្វើនេះធ្វើនោះបន្តិចបន្តួចអីចឹងទៅបាទនេះគឺជាបញ្ហាមួយដែលត្រូវធ្វើការជជែកពិចារណាហើយមានការបោះពាក្យសម្ដីអីច្រើនទៀតបាទបោះពាក្យសម្ដីអីជាច្រើនទៀតមកលើលោកតាសសូរីផាក៏ដូចជាលោកជ័យអ៊ីឡានពីសំណាក់បាទពីសំណាក់ម្ចាស់ Facebook ដែលមានឈ្មោះថាបងរៀននេះឯងបាទដែលមានឈ្មោះថាបងរៀននេះឯងអញ្ចឹងចំណុចនេះអាចនិយាយបានថាមិនមែនជាបញ្ហាតូចតាចទេបើយើងស្ដាប់ទៅវាហាក់ដូចជាតូចបាទធម្មតាធម្មតាប៉ុន្តែបើយើងពិចារណាឲ្យមែនទែនវាមិនមែនជាបញ្ហាតូចតាចទេយើងសិក្សាអំពីចិត្តគំនិតមើលថាតើបុគ្គលគាត់មានចិត្តគំនិតអីមានចេតនាអីទៅលើអ្នកមានសទ្ធាលោកតាសសូរិផោមានគៀងគោនរណាឬក៏គេថាផ្សព្វផ្សាយដើម្បីបានទទួលលាភសក្ការៈការឧបត្ថម្ភអីពីនេះពីនោះគឺអត់ទេលុយខ្លួនឯងអីខ្លួនឯងធ្វើដើម្បីសាសនាដើម្បីសង្គមជាតិដើម្បីកូនខ្មែរហើយចុះហេតុអីបានជាអស់លោកមិនជួយហេតុអីបានជាអស់លោកមិនចូលរួមជួយសហការហេតុអីបានជាអស់លោកមិនកោតសរសើរបែរជាជន់ពលិចទៅវិញសកម្មភាពនេះបាទការខិតខំនេះគួរតែត្រូវបានលើកដំកើងលើកសរសើរឬមួយក៏ត្រូវតែជន់ពលិចឲ្យដល់ឋានប្រែតទៅវិញបាទអញ្ចឹងមេត្តាពិចារណាបើបងរៀនមានចេតនាឬមួយក៏ជាបុគ្គលដែលល្អប្រសើរគួរតែធ្វើការខមមិនធ្វើការ like បង្ហាញនូវព័ត៌មានណោះខ្វះអីអ្នកដែលចាប់ដីណាយកដីរត់លក់អីមកកកោកមកកកោកនោះមិនក៏មិនចាត់ចែងផងនៅក្នុងមូលដ្ឋានហ្នឹងផ្ទុះភ្នំផ្ទុះអីនោះមិនក៏មិនចាត់ចែងធ្វើការរិះគន់ស្ថាបនាអីបែបម៉េចបែបម៉េចវាទៅជាគេខិតខំកសាងយកធនធានទៅកសាងផ្ទាល់បែរជាលោកទើសទៅវិញណែហេតុអីណែហេតុអីបាទអញ្ចឹងចំណុចនេះគ្រាន់តែសរបញ្ជាក់ថាអញ្ចេះសូមបញ្ជាក់ជូនអញ្ចេះសកម្មភាពនៃការលើកឡើងជាគណិតយោបល់បែបអមនុស្សធម៌ឬក៏បែបវង្វេងរបស់បុគ្គលដែលមានឈ្មោះថាធូរីនេះគឺជាចំណុចដែលមានចែងនៅក្នុងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាមាត្រា308ណាបើសិនមិនច្រឡំទេពួកខ្ញុំមិនមែនអ្នកច្បាប់នេះអីទេប៉ុន្តែថាមិនច្រឡំទេមាត្រា308រហូតដល់310មើលទៅហ្នឹងហើយតាកតងទៅនឹងការជេរប្រមាថខាតទានអីបែបម៉េចបែបម៉េចបាទហើយគេបានផ្ដាល់ជជែកច្បាស់លោះណាបាទតាកតងទៅនឹងការប្រមាថសាធារណៈអីបែបម៉េចបែបម៉េចបាទអូចុះបើសិតតែសិតសัตว์ស្វាសัตว์អីចឹងណាបាទលោកតាសសូរិផាលោកជ័យអ៊ីឡែនហ្នឹងម៉េចអីណានៃមើលដូចសัตว์ស្វាដូចអីម៉េចកើតបាទនៅកន្លែងទុកឲ្យទៅណាស្អី
ឲ្យគាត់ទៅទៅទៅគេធ្វើបន្តហើយចុះមិនមិនបង្កលក្ខណៈឲ្យងាយស្រួលឲ្យគាត់ធ្វើឲ្យរស់រន់ទៅគាត់បច្ចៈច្រើនលើកច្រើនសារឲ្យតាមានអភិបាលស្រុកជាស័ក្តិសិទ្ធិលោកថាលោកតែធ្វើឲ្យលោកឲ្យជាតិហើយលោកអត់ទុកធ្វើប្អិននេះទេប៉ុន្តែឥឡូវធ្វើអត់ទាន់ហើយអត់អាចធ្វើមួយប្រគល់ឲ្យមួយទេធ្វើឲ្យហើយទាំងអស់ប្រគល់ឲ្យទាំងអស់ទៅហើយបាទចាស់គាត់ចាស់ចាស់ចំណាស់នេះទៅហើយគាត់លះបង់គ្រប់បែបយ៉ាងមិនរស់នៅឲ្យបានទទួលនៅភាពកាលថាបើយើងជជែកថាឲ្យវាសុខស្រួលណាអត់ទ្រអត់អត់អត់ព្រមរស់នៅឲ្យបានសុខស្រួលទេគាត់ទូលំបាកដើម្បីកសាងជាមរតកសម្រាប់ជាតិវាទៅជាត្រូវជន់ពលិចវាទៅជាត្រូវប្រមាថមាក់ងាយដូចសត្វស្វាបាទពិបាកណាស់ណាมันអាចទទួលយកបានទេហើយសកម្មភាពនេះគឺជាអាចនិយាយបានថាជាសកម្មភាពដែលមិនប្រសើរហើយជាបញ្ហាជាទង្វើដែលត្រូវធ្វើការដោះស្រាយតាមផ្លូវច្បាប់បាទដូចបញ្ជាក់អញ្ចឹងនេះគ្រាន់តែត្រួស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 បញ្ជាក់ថាវាជាបទល្មើសសុទ្ធសាធហើយវាមានធៀបសំគ្រប់ទាំងអស់ទាំង3ដើម្បីចោតប្រកាន់ថាជាទង្វើដែលប្រឆាំងអំពីច្បាប់ដែលត្រូវដោះស្រាយតាមផ្លូវច្បាប់បាទអញ្ចឹងចំណុចនេះគ្រាន់តែសូមមហាជនមេត្តាពិចារណាមើលលោកតាសសូរិផលលោកជ័យអ៊ីឡែនចំណាយថាវិការផ្ទាល់ខ្លួនកសាងនៅសមិទ្ធផលដែលជាបូជនីយដ្ឋានបូជនីយដ្ឋានជាកាច់បាភ្នំព្រះនគរភ្នំជុំចក្រវាលមានសមិទ្ធផលជាច្រើននៅលើកំពូលភ្នំឬក៏នៅលើតួភ្នំទាំងមូលនៃភ្នំសំពៅផ្នែកមួយនៃភ្នំជាកាច់ថាវិការផ្ទាល់ខ្លួនដើម្បីប្រយោជន៍ជាតិបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសទៅលេងមិនយកកម្រៃទេឡើងលេងមាសរីឡើងទស្សនាមាសរីអត់មានលក់សបត់យកកម្រៃអីទេបាទទៅជាត្រូវបានប្រមាថមាក់ងាយបដិញ្ញចិញប្រៀបធៀបឲ្យដូចសត្វស្វាស្រុកនៅតាណាទៅកន្លែងហ្នឹងទៅជាការពិតលោកតាសសូរិផាលោកជ័យអ៊ីឡែនមិនមែនជាអ្នកស្រុកបាភ្នំខេត្តព្រៃវែងទេប៉ុន្តែដោយសារតែឧបនិស្ស័យរបស់លោកដោយសារតែការស្រឡាញ់របស់លោកលោកចំណាយពេលវេលាជាង20ឆ្នាំផ្លាយបែកកូនបែកចៅណែបែកស្រុកកំណើតដើម្បីមកសាងសង់សមិទ្ធផលផ្សេងផ្សេងកសាងសមិទ្ធផលផ្សេងផ្សេងទុកជាប្រយោជន៍ជាតិគួរណាស់ត្រូវបានតម្កល់លើកសរសើរណែជាជាងការបន្ទោសបង្អាក់ជនផ្លេចអញ្ចឹងមេត្តាពិចារណាមែនទែនជាពិសេសម្ចាស់គណនី Facebook បងរៀនពិចារណាមើលប្រើពាក្យសម្ដីបែបហ្នឹងទៅលើមនុស្សចាស់សមឬមួយក៏មិនសមគាត់ទាំងពីរអាចធ្វើជាចិត្តាក៏បានធ្វើជាអ៊ំក៏បានធ្វើជាឪពុកក៏បានហើយប្រើពាក្យសម្ដីបែបមាក់ងាយប្រមាថខាតទៀនបែបនេះយ៉ាងម៉េចទៅវិញហើយក្នុងនាមលោកបើសិនជាអាយុសបាលសបាលរបស់លោកទាំងពីរមិនថាអីទេក៏ប៉ុន្តែក្មេងណាស់បាទនៅក្មេងជាងគាត់ឆ្ងាយណាស់បាទដើម្បីឲ្យមហាជនជ្រាបបងប្អូនករ៉េផ្សាយជួយបង្ហាញរូបលោកតាលោកយាយបន្តិចមកដើម្បីឲ្យមហាជនលោកបានឃើញផងថាគាត់ចំណាស់ចំណាស់ណាអស់ហើយនេះគាត់ទាំងពីរនេះបាទណែសក់ស្កូវអស់ទៅហើយលោកតាចិត្តផ្លាយហើយលោកយាយហុកផ្លាយហើយលះបងគ្រប់បែបយ៉ាងធនធានពេលវេលាភាពនួយហត់អីផ្សេងផ្សេងអត់អត់អត់ណែអាចនិយាយបានថាអត់មានសំចៃកម្លាំងអីទុកទេបាទធ្វើដើម្បីប្រជាជាតិមិនស៊ូហូបឆ្ងាញ់ទេចង់និយាយថាមិនចំណាយថវិកាហូបឆ្ងាញ់ផឹកស៊ីដើរលេងលះហេតរហូតទេចំណាយថវិកាដើម្បីប្រយោជន៍ជាតិដើម្បីជាមរតកសម្រាប់ជាតិហើយគាត់បញ្ជាក់ហើយបញ្ជាក់ទៀតថារួចរាល់ពេលណាប្រគល់ជូនជាតិប្រគល់ជូនមាតុភូមិហើយគាត់សុំពេលវេលាសម្រាប់ជីវិតចុងក្រោយរបស់គាត់បាទអរគុណទស្សនិកជនយើងបញ្ចប់នៅករណីនេះត្រឹមតែប៉ុណ្្នេះទៅចុះហើយយើងមកចាប់អារម្មណ៍តាក់ទងទៅ